លោកលោកស្រីពេញមិត្តទូរទស្សនិកជនជាទីមេត្រីនៅក្នុងសប្តាហ៍នេះយើងខ្ញុំសូមអញ្ជើញអស់លោកលោកស្រីតាមដានបទសម្ភាសន៍របស់ខ្ញុំបាទជាមួយនឹងសមាជិកសភារបស់យើងស្ដីពីច្បាប់អប់រំសូមអញ្ជើញអតុអៃដាំតអៃដាំយល់យ៉ាងណាចំពោះច្បាប់អប់រំនេះបាទបើយើងពិនិត្យមើលទូទៅនៅក្នុងសេចក្តីព្រាងច្បាប់ទាំងមូលឃើញថាបញ្ហាដែលយកច្បាប់នេះទៅអនុវត្តគឺខ្ញុំមិនមានជំនឿថាអាចយកទៅអនុវត្តបានទេយើងត្រូវពិនិត្យមើលស្ថានភាពជាក់ស្ដែងថាដើម្បីឲ្យច្បាប់នេះទៅអនុវត្តបានគឺទាមទារគ្រូបង្រៀនគឺជាកត្តាសំខាន់ជីវភាពគ្រូបង្រៀនគឺជាកត្តាសំខាន់បើសិនជាក្នុងស្ថានភាពដែលគ្រូបង្រៀនមានប្រាក់ខែតិចបែបនេះมันអាចទាំងគត់គង់ជីវភាពប្រចាំថ្ងៃរបស់គាត់បានទេហើយគាត់នៅតែខិតខំប្រឹងប្រែងធ្វើការងារខាងក្រៅដើម្បីបំពេញការខ្វះខាតរបស់គាត់គឺគាត់អត់មានពេលវេលាដើម្បីរៀបចំនៅកម្មវិធីសិក្សាឲ្យបានល្អអត់មានពេលវេលាដើម្បីរៀបចំនៅវិធីសាស្ត្រល្អល្អដើម្បីយកទៅអប់រំកូនសាទេដូច្នេះខ្ញុំសូមបានទាមទារឲ្យរដ្ឋាភិបាលមេត្តាធ្វើយ៉ាងម៉េចដើម្បីតម្លើងប្រាក់ខែជូនគ្រូបង្រៀនឲ្យបាន500,000ដើម្បីឲ្យគាត់នឹងណូចិត្តនៅក្នុងការយកច្បាប់នេះទៅអនុវត្តហើយទី2ទៀតដែលយើងពិនិត្យមើលថាតើនៅក្នុងសេចក្តីព្រាងច្បាប់នេះគឺថាការអប់រំកម្រិតជាមូលដ្ឋានគឺត្រូវ9ឆ្នាំមានន័យថាកូនខ្មែរគ្រប់រូបដែលដល់អាយុសិក្សាហើយគឺថាប្រជាពលរដ្ឋខ្មែរត្រូវតែធ្វើម៉េចរៀនឲ្យចប់ថ្នាក់ទី9ប៉ុន្តែបើពិនិត្យទៅលើស្ថានភាពជាក់ស្ដែងនាពេលបច្ចុប្បន្នប្រទេសប្រជាពលរដ្ឋឃើញថាអត្រាដែលបោះបង់ចោលការសិក្សានៅក្នុងចន្លោះពីថ្នាក់ទី1ទី9នេះគឺច្រើនណាស់គឺនៅអត្រាដែលអាចចូលរៀនទៅដល់ក្នុងកម្រិតបឋមបាទមជ្ឈមសិក្សាទុតិយភូមិនោះគឺថាមានតែ 30% តែប៉ុណ្្នឹងទេអញ្ចឹងដល់សល់ 70% ទៀតដែលបោះបង់ចោលសាលារៀនដោយសារតែកត្តាផ្សេងផ្សេងជាពិសេសមានកត្តាភាពក្រីក្ររបស់ឪពុកម្ដាយហើយការតែចំណាយក្រៅផ្លូវការច្រើនពេកហើយដែលចំណាយក្រៅផ្លូវការនេះគឺក្រសួងឬរាជរដ្ឋាភិបាលមិនបានគ្រប់គ្រងទៅឲ្យក្រមគ្រួសារក៏ដូចជាកូនសិស្សដែលកំពុងរៀនទេដូច្នេះគាត់អត់មានលទ្ធភាពដើម្បីបន្តការសិក្សាគាត់ត្រូវតែបោះបង់ចោលការសិក្សារបស់គាត់នេះគឺជាតាប់ទី2ដែលគួរណារាជរដ្ឋាភិបាលត្រូវចាប់អារម្មណ៍រឿងនេះមែនទែនហើយទី3ទៀតមានមាត្រាចំនួន2ដែលខ្ញុំសូមទាមទារឲ្យរាជរដ្ឋាភិបាលនឹងលុបចោលអង្គសភាទាំងមូលមេត្តាលុបចោលគឺការដាក់ការបំបិតសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិឬក្នុងការមានសិទ្ធិនយោបាយនៅក្នុងសាលារៀនកន្លងមកមានបញ្ញាបល់នេះអំពីច្បាប់ថ្មីដែលយើងអនុម័តកន្លងមកនោះតើអាដាមយល់យ៉ាងណាបាទល្អណាស់ច្បាប់នេះគឺថាដើម្បីយើងគេថាឲ្យទៅតាមបន្ទាត់នយោបាយគឺថាមានសមធម៌ទី1ហើយមានតម្លាភាពហើយបំបត្តិអំពើពុករលួយលើដីគេចែងថាក្រសួងសិក្សាអធិការហ្នឹងមានប្រព្រឹត្តអំពើពុករលួយមានដូចជាយកលុយពីកូនសិស្សដូចជាមានលក់មេរៀនអីតាមផ្លាច្បាប់នេះចែងឡើងគឺថាទាំងអស់ហ្នឹងគឺដើរត្រង់ទៅតាមវិន័យរបស់ដែលហៅថាគរុវិជ្ជាយ៉ាងណាហើយជាគ្រូបង្រៀនយ៉ាងណាពីព្រោះគរុវិជ្ជាដែលគ្រូបង្រៀនហ្នឹងគឺការអប់រំជាតែមួយឬក្តីមិនចេះរីងស្ងួតក្នុងការអប់រំមនុស្សទាំងឡាយឲ្យទៅជាការល្អបាទនឹងច្បាប់ហ្នឹងគឺល្អមែនទែនមានតាំងពីទស្សនបញ្ញត្តិទៀតមានស្អីសក់គ្រប់ទាំងអស់ខ្ញុំឯកភាពណាស់ល្អណាស់ច្បាប់នេះបាទ